ấy bông ôn sọc bài rồi đấy ta bông ôn ở đây là sống chạy mình lại tích mình thì cả một cái điện đây thế rồi thì cả chạy mình lại này đang giờ bọt cái sao lạc là vìการធ្វើបាក់សាំងកូនមន់ជាពិសេសគឺបាក់សាំងប្រភេទបតក់ទៅលើកូនមន់ទាំងបតក់ម្ដងបានការពារជំងឺ4មុខបងប្អូនតែពិសេសត្រង់ណាបាក់សាំងហ្នឹងគឺយើងអត់បាក់ធ្វើច្រើនដងទេចឹងបងប្អូនដឹងស្រាប់ហើយជំងឺទី1គឺញូកាសហ្នឹងម្ដងបាទគឺញូកាសបាទជំងឺទី2គឺពពួកដាសាយហ្នឹងឯងពួកដាសាយហ្នឹងសម្រាប់ជំងឺទី3បងប្អូនអាសាជួបពួកហ្គមបរ៉ូពួកវិសៀមហ្នឹងគឺជំងឺដែលកូនមន់ជួបអញ្ចឹងទី4វាមិនជាផ្លែគឺពួកអាសាយបាក់សៃឬក៏ពួកប្រតិហាររ៉ាំរៃហ្នឹងបាទទាំង4មុខហ្នឹងគឺនៅក្នុងដបតែមួយគឺយើងបន្តទៅលើកូនមន់អាយុចាប់ពីថ្ងៃញាស់រហូតដល់10ថ្ងៃក្នុងកូនមន់មួយក្បាលយើងបន្តតែ2ដំណក់ទៅបានហើយបងប្អូនតទៅពីដំណក់ទៅគឺគ្រប់គ្រាន់ហើយអញ្ចឹងមានន័យថាអំឡុងពេលពីញាល់រហូតដល់10ឬក៏14ថ្ងៃហ្នឹងយើងបន្តវ៉ាក់សាំងតែពីដំណក់ទៅលើកូនមន់ហ្នឹងគឺយើងអាចការពារទាំង4មុខបានហើយដែលឡែកសម្រាប់ការរំលឹកវ៉ាក់សាំងជំងឺទាំង4មុខទាំង4មុខនឹងវិញគឺយើងធ្វើនៅអាយុ1ខែឬ1ខែតិចតួចគឺយើងចាក់មានវ៉ាក់សាំងប្រភេទ4មុខដូចគ្នាប៉ុន្តែប្រភេទចាក់ទៅលើសាច់ដុំទ្រូងបងប្អូនចាំដល់ខាងនោះខ្ញុំនឹងធ្វើវីដេអូពីរបៀបចាក់វ៉ាក់សាំងទៅលើសាច់ដុំវិញម្ដងអញ្ចឹងហើយបងប្អូនមើលទៅនេះជាសកម្មភាពដូចជាបទពិសោធន៍ខ្លះនៃការចាប់កូនមន់យកមកបន្តថ្នាំដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺយើងបញ្ចុះថ្នាំការពារជំងឺ4មុខអញ្ចឹងយើងចាប់មន់មកយើងច្រកតាមមាត់ចំនួន2ដំណាក់បងប្អូនណាចំនួន2ដំណាក់ហ្នឹងហើយយើងធ្វើមួយកុំឲ្យថ្នាំពុកព្រោះថ្នាំវាជាវ៉ាក់សាំងវាជាមេរោគអញ្ចឹងវាអាចធ្វើឲ្យមេរោគវិស័យភីដែរអញ្ចឹងយើងបន្តតាមដូចខ្ញុំបញ្ជាក់ហ្នឹងទៅយើងបន្តវា2ដំណក់ទៅលើកូនមន់បាទហើយយើងបលែងវាទៅអញ្ចឹងវាសាមញ្ញថ្នាំនេះគឺគាត់ថាវាសាមញ្ញនឹងថាបន្តលើមាត់តែ2ដំណក់ទៅគឺងាយស្រួលមែនតើអញ្ចឹងអរគុណបងប្អូនសម្រាប់វ៉ាក់សាំងបន្តមានប៉ុណ្ណឹងយើងនឹងធ្វើវ៉ាក់សាំងថែមទៀតអរគុណជំរាបជួបគ្នាវីដេអូក្រោយទៀតអរគុណច្រើន